ឥឡូវយើងបញ្ហាគៀបវិលរួចបាទវិលរួចយើងមើលផ្លូវវាស្នឹមបាក់វាស៊ីជាមួយនឹងបាក់ស្នូលវាអញ្ចឹងយើងដោះមកហើយយើងវាយវាចេញមកយើងដាក់ផ្លូវថ្មីចូលហើយកាន់អញ្ចឹងវាយមកបាច់ចាំគុំមិនបានទេយើងអត់ទៅធ្វើទៅគោះបន្តិចចេញ ហើយយើងត្រឡប់ទៅឡើងមកលើវិញមកហើយយើងយកផ្លូវថ្មីយើងមកដាក់មកផ្លូវថ្មីយើងយើងមកវាយវាបញ្ចូលទៅវិញដាក់មកវាយបញ្ចូលចំពាក់កណ្ដាលអញ្ចឹងផ្លូវហ្នឹងយកមកយើងវាស់វាមើលជាអូនេះជាអូនេះបើស្មើគ្នាអត់អីទេតែបើអត់ស្មើគ្នាចេះតែយើងកែបន្តិចតែអត់អីទេប៉ុណ្ណេះយើងទ្របតែម្រងទៅស្មើគ្នាហើយហេនេះអាស៊ីននេះអាយើងដូរ សំខាន់ស្នូលវាយើងថ្លឹងមិនពេលយើងដាក់រងទៅឲ្យវានៅចំពាក់កណ្ដាលពាក់កណ្ដាលដុំទ្របរងតែមួយខាងក៏បានដែរតែយើងវាយស្នូលនេះមិនបាច់ឲ្យស៊ីចំសូនទេព្រោះតែយើងទ្របចុងខាងក្រោយយើងវាយឲ្យសល់ក្រោយរឿងវែងជាងតិចទៅ OK អញ្ចឹងមកយើងយកអាជៀនវាមកដាក់វិញមកហើយយើងជូតវាឲ្យជ្រះអាជាតិជ្រះតោងយើងទុកវាយូរវាជ្រះវាតោងហ្នឹងក៏ដល់ផ្លូវយើងថ្មីអញ្ចឹងលងស្រិលណាវាអត់មានអាស៊ីក្រូមអីអីទេខ្ញុំដាក់នេះចូលវិញមកវាកត់ចូលក្នុងនេះវាវិញប្លាច់ប្លាច់មកពួកអារងអស់នេះលើកបបាយវាមកបែកវាហើយយើងជូតសម្អាតវាស្អាតលាងក៏បានជូតក៏បានដែរលាងឲ្យស្អាតជូតក៏បានលាងក៏បានលាងហើយយើងដាក់ចូលទៅហើយយើងដាក់ខ្លាញ់គោត្រកវាតិចតិចទៅដាក់មួយមួយរួចបៀកខ្លាញ់គោបន្តិចខ្លាញ់គោបន្តិចយកអាខ្លាញ់គោល្អខ្លាញ់គោថ្មីរួចដាក់ពណ៌ខ្មៅពណ៌ខ្មៅរួចដាក់ខ្លាញ់គោបន្តិចទៀតរួចដាក់ពណ៌អីពណ៌សហើយហើយយើងនេះទៀតដាក់ដូចគ្នា។ សម្រាប់ផ្លូវអាយអាព្រានេះវាដោយសារវាកលឹងអានេះជ្រៅវាកលឹងអានេះជ្រៅអញ្ចឹងអានេះរៀងអាឡុងតិចអញ្ចឹងយើងយកទៅកាប់រៀងចំបាច់វាចូលបន្តិចមកវាណែន បាទអញ្ចឹងចំបាច់តិចមកណែឡើយគឺកាប់នឹងគ្រោះខែខ្លាច់ទាំងប៉េះទាំងប៉េះដោយសារមិញវារៀងខ្ពស់ជាងអញ្ចឹងយើងត្រូវការរងទ្របនេះខុសគ្នាប្រហែលជា2លីនេះយើងយករងមកទ្រប2លីរួចចាំបញ្ចូលពណ៌សឬពណ៌ខ្មៅពណ៌សនឹងវិញ ប៉ាឲ្យខ្ញុំប៉ា បាទករណីទី2គឺអឺតងមួយនឹងបាក់វាបើបាក់វាគេហៅបាក់ជាងហៅគេហៅឃ្លីហ៎បើកាលខ្ញុំហៅបាក់បាទបាក់នេះយើងដូរថ្មីដែរយើងវិធីក្នុងការដូរគឺយើងអញ្ចឹងនេះវានឹងតឹងខ្សែយើងទាញពីក្រោមបធូបន្តិចមក ហើយយើងរកវាតាមដំណើរហ្នឹងហើយយើងទិញនំភ្លើងចេញមកក្រៅតិចមកយូរអញ្ចឹងក៏អីទេវាហត្ថរីវាមានអ្នកជើងនេះតែយើងមើលចំណងនេះមកចំណងនេះដាច់ចងសម័យសិនចាំយើងទៅយូរអញ្ចឹង OK ទៅមកដោះអាក្បាលនេះគឺមានពីរសេរីពួកហត្ថរីពួកអានេះស្រួលហើយពួកដៃនេះយើងកោះអា4ជ្រុងនេះរួចកោះតែ4ជ្រុងនេះរួច យើងនេះហើយយើងអាចដូរក្បាក់នឹងបានហើយតែមួយយ៉ាងទៀតវាធ្វើដូចពួកអាយួនអញ្ចឹងពួកអាតួដឺរ៉ាពួកហ្នឹងត្រូវកោះពីក្រោយគឺចុងកត្រៃឬចុងកបិតឬចុងទៅវិតប៉ែតសួកតាមមុខវាហ្នឹងមកនេះបើហើវាមកហើយចាប់វាត្រង់ត្រង់បើកមុខវាត្រង់មកហើយវិជាថានេះយើងកុំដាក់ប្រេងចាស់កុំដាក់ប្រេងចាស់ចូលយើងធ្វើម៉េចព្យាយាមរកប្រេងថ្មីប្រេងរំអិលថ្មីប្រេងកាទៀក៏បានប្រេងដាក់ប្រេងទេក៏បាននេះដល់ពេលយើងដោះមកវាមានវាប៉ុណ្ណេះប៉ុណ្ណេះយើងឃើញមានអាស្អីគេកតុកកតុក្នុងនេះអានឆ្កឹះចោលទៅអាកតុកកតុនេះឆ្កឹះចោលព្រោះវាអាចជាមូលហេតុធ្វើឲ្យចូលទៅគាំងអឺឃ្លីដែរបាក់ហ្នឹងដែរតែបាក់នេះអស់អាលីងហើយគឺកោតសមាមក្នុងម្ដងអញ្ចឹងនេះយើងឆ្កឹះវាមកកោះចោលឲ្យស្អាតហើយរោមរបស់ឆៅក៏បានសំឡីក៏បានកណាត់ក៏បានយកមកយើងរុំ2 3ជុំក្នុងរុនហ្នឹងមកហើយយើងបកក់ប្រេងទុកក្នុងហ្នឹងឲ្យវាចិញ្ចឹមបាក់ពេលយើងរបស់ឆៅយើងទៅប្រហែលជាមួយទឹកមួយទឹកកន្លះហ្នឹងតែហើយយើងរុំវានៅតាមរុននេះវាអត់មានយើងអត់មានអ្នកកាន់ឲ្យយើងពិបាកតិចយល់ហើយយើងរុំទៅច្រាស់ទេវារួញទេបើយើងដាក់វាផ្ងាឡើងមកយើងគ្រាន់តែពវល់តាមរុននឹងមក3 2ជុំអីទៅបានហើយដាក់ច្រើនពេកអត់ប្រយោជន៍អាច្រើនពេកវាអត់បៀមជាតិប្រេងពេលយើងរឹតទៅវាពូតប្រេងចេញវិញទេយើងដាក់ប៉ុណ្ណឹងមកយើងបន្តក់។ ប្រេងចូល OK យើងយកបាក់ថ្មីយើងមកបាទយើងផ្អៀងអានេះចុះមកនេះមានរនវាជូតដីជូតអីចេញផងហើយវារៀងស្អាតបន្តិចជឿជូតដីស្អាតស្អាតហ្នឹងកុំឲ្យវាចូលទៅវិញវាធ្វើឲ្យលះគៀបផ្លូវឥឡូវយើងដាក់ក្របចូលមក បាទវាម្ដងដែរ ទៅដាក់នេះ ហាច់ម្ដងពីរ ទៅមកដាក់នេះ បាទពវៀនជ្រូកមួយហ្មងហ៎ អាទៅមកដាក់នេះ OK យើងបញ្ចូលហើយយើងសកត់វាចូលទៅវិញទៅនេះលែងបត់ស្លាប់ស្លាប់មកវិញ គឺភូមិចូលស្រីគឺតែងតែមានការគំរាមកំហែងផ្សេងៗពីការពីថៃហើយអឺយ៉ាងណាតកតងទៅនឹងភូមិប្រជាហើយនឹងភូមិចូលស្រីនេះ ហើយមួយខាងអញ្ចឹងខាងគូក្រោយនេះខ្ញុំដោះជាកោតវារេវាចេញសិនអស់ បាទអរគុណបាទសូមនិយាយតាមគុំតែទស្សនាអញ្ចឹងខ្ញុំខែខ្លាំងទៅតិចខ្លីទេបាទឲ្យមកធ្វើយើងនឹងពីព្រៃចាំងគុំជោគជ័យបាទហើយនៅក្នុងសេចក្តីប្រកាសបាទប្រកាសរបស់នេះបាទបានបញ្ជាក់ថាខាងគូគុំព្រៃចាំងគុំជោគជ័យបាទគណៈកម្មការទី2បាទព្រមគ្នានឹងឯកភាពគ្នាបាទចូលទៅបងវិញដីជាក់ស្ដែងនេះខ្ញុំតំបន់ទីនេះខ្ញុំអូនដែរជាតំបន់ក្តៅហើយចុងក្រោយទីនេះបាទបានចូលគ្នាថានឹងចុះទៅបងវិញដីជាក់ស្ដែងបាទហើយឈានទៅដល់ការបោះបង្គោលបណ្ដោះអាសន្នបាទបណ្ដោះអាសន្នបន្ទាប់មកប្រតិពីជា OK យើងដោះហើយ បាទនឹងដកគ្នាបន្តិចដើម្បី កោះដូចតែមុខដែរទេបងស្រួលទេ បានកិច្ចការ ចានេះយើងមើលបានឃើញច្បាស់ល្អ ដើម្បីឈានទៅដល់បោះបង្គោលអចិន្ត្រៃយ៍តែម្ដង មើលបច្ចេកទេស មួយវិញទៀតបាទគេទីទីបានឯកភាពគ្នាគឺបោះបង្គោលចំនួន15បាទ15តាមគំរូបង្គោលចាស់មានន័យថាបង្គោល នេះសិតតែបច្ចេកទេសហើយបទពិសោធន៍ សម័យ បើយើងអត់បើកសិនយើងក៏បើកក្នុងការកោះតិចទៅ បង្គោល15បាទតាម ទុកមានកត្រៃក៏បានកាប់ក៏ពុតបានដែរបងហើយបានមុខប៉ុណ្ណេះហើយទៅកាប់យើងមក តាមសាងសង់ឡើងវិញចំនួន15បង្គោល កម្រងវាត្រង់ត្រង់មក បាទរីឯបង្គោល3ទៀតសម្រាប់ដែនទឹកបាទបើយើងបានឯកភាពគ្នាថានឹងសាងសង់បង្គោលដែនទឹកចំនួន3ដែនទឹកនេះយើងបានឯកភាពគ្នាកន្លងមកដែរប៉ុន្តែយើងអត់បានសាងសង់ទេបាទឥឡូវយើងបានសាងបានឯកភាពថានឹងសាងសង់បង្គោលដែនទឹកចំនួន3ឯងតែទៀតណាបាទអញ្ចឹងទាំងអស់នេះគឺថាលទ្ធផល ពេលនេះយើងដកមក តែបងប្អូនគឺខ្ញុំថានឹងអាចដោះស្រាយបញ្ហាចំនួននេះបានពីព្រោះចំនួននេះ វាឆ្កឹះនេះចេញមក ការខ្វែងគំនិតគ្នាការប្រើប្រាស់ប្រព័ន្ធនេះគឺការយកខុសគ្នាឯងបាទតែយើងគឺយើងខទៅលើបាទហេតុ វាសម្អាតអានេះមកនេះឲ្យសម្អាតហើយយើងតម្រង់វាវិញមកនេះវាកោងហើយវាកោងហើយ ទៅលើផែនទី វាកោងងើយអញ្ចឹង បានជាពិសេសតែចំនួន យើងសម្អាតហើយយើងតម្រង់វាឲ្យត្រង់ត្រង់វិញមក បាទអញ្ចឹងបើសិនជាគណៈកម្មការព្រំដែនបាទ JCC នេះបាទឯកភាពគ្នាហើយស្របស្រួលជាមួយរដ្ឋាភិបាលរបស់ប្រទេសគេនៅខាងស្រៀមខាងថៃហ្នឹងរួចរាល់ហើយអានឹងវានឹងដោះស្រាយចេញ សម្អាតហើយ យើងមិនបាច់និយាយថាស្របស្រួលជាមួយរដ្ឋាភិបាលឬរដ្ឋាភិបាលយើងតែមួយហើយបាទសម្លេងតែមួយហើយអត់មានអី ជូតស្អាតទៅ ផ្សេងបាទខាងគណៈកម្មការខាងរដ្ឋាភិបាលផ្សេងគ្នាទេមកកម្ពុជាយើងគឺសម្លេងតែមួយបាទយើងអត់មានបែងចែកដូចខាងថៃទេមកខាងថៃគេខាងយោធាគេយើងជាការបែងផ្សេងទៅ កាន់បោះឆៅមក តាមខ្លួននឹងថៃគេសុខស្បាយយ៉ាងម៉េចយ៉ាងម៉េចយើងចាំតាមបាទទៅដល់ទៅត្រឡប់មកត្រឡប់ជុំចង់តែទៅទៀតបាទតែតាមផ្សេងដូចពីកម្ពុជាទៅដល់មកទៅចឹងបាទប៉ុន្តែនេះយើងនៅតាមរឿងនេះក៏យើងនៅតាមពីការតាមទៅបាទជួយអត់ទៅបាទប៉ុន្តែយើងអាចតាមការតាមយើងអត់ឡំសម្រាប់ប្រទេសទីអាចទៅដល់ទៅបានបាទហើយយើងទៅចាំខាងរបស់គឺថ្ងៃទៅមួយទៀតអត់ចាំចាំបាទអញ្ចឹងយើងថាថ្ងៃនោះបាទយើងទៅតាមមកយើងទៅបាទហើយបាទបើសិនជាមិនទុកមុខឲ្យគាត់ទៅគាត់ខំជាទៅបាទទៅមកជួយរួចបាទហើយកម្រណាបាទប្រជុំអាស៊ានប្រទេសខ្លះលើកដូណាល់ត្រាំមិនងាយនឹងមកទេបាទយើងគឺប្រទេសខ្លះអត់មាន ពេលដែលប្រធានអាស៊ានម្ដងម្ដងណាជាពិសេសជួយថាបានវាអាចមកតាមអំណាចរបស់ប្រទេសគេមកតែប៉ុណ្្នឹងទេតែហេតុអីបានទៅទៅតាមមកក្នុងប្រទេស ដាក់វិញមកហើយយើងដាក់បាក់ថ្មីយើងមក ហើយលើកមកត្រាំគាត់បានបាទធ្វើឲ្យយើងបាត់ក៏បាញ់មួយឲ្យយើងកម្ពុជានិងថៃបាទហើយលើកមកត្រាំគាត់បានទៅជាហើយទៅជាថាសង្គ្រាមរដ្ឋបានទៅជាបាទហើយតាមរដ្ឋចាប់បានទៅរឿងអីដែលសង្គ្រាម5ថ្ងៃ5យប់ហើយប្រទេសយើងប្រទេសថៃនិងកម្ពុជាបញ្ចប់មិនបានបាទអញ្ចឹងបានទាមទារឲ្យយើងដោះស្រាយរឿងអស់ហ្នឹងឲ្យរួចស្រេចបាច់ហើយបាទមានឯកសារដែលព្រមព្រៀងគ្នាហើយដាក់ចូលទៅនៅក្នុងកិច្ចប្រជុំថ្ងៃ29នេះដើម្បីបាទគាត់សញ្ញាជាតាក់តែហើយយុរដ្ឋមន្ត្រីទាំងពីរបាទមានសមត្ថកិច្ចប្តីនិងខាងគេហ្នឹងបាទយើងសញ្ញារួមគ្នាថ្ងៃនោះបាទអរគុណបងប្អូនរឿងរ៉ាវសុំតែយើងសូមបញ្ចប់ប៉ុណ្ណឹងហើយជួបគ្នានៅវគ្គទី2ម្ដងទៀតនៅរឿងរ៉ាវជាច្រើនទៀតបងប្អូន។ នេះដាក់ចេះល្អដាក់ឲ្យវាត្រង់3ហ្នឹងមួយត្រូវពីក្រោម2នៅឆ្វេងស្ដាំអញ្ចឹងណាអញ្ចឹងវាល្អជាងវាត្រអស់បាក់ដោយសារអីអានេះវាជួយទប់បានរឹងល្អវាជួយជ្រែងប៉ុន្តែវាទប់ជាមួយនឹងអានេះហើយមកត្រូវជ្រុងវាសកត់យកសកត់យកជ្រឹបលំណាអូខេបាទហើយ ដឹងហ្សេមអូខេដាក់យកវិញមក ពេលចុងខែលុយចេញពីកំឡុងខែរហូតដល់មុខខែហើយក៏ធ្វើការចំណាយហើយខ្ញុំគ្មានការបងលុយប្រចាំខែទៀតនោះទេហើយថែមទាំងអាចសន្សំលុយបានដើម្បីយកទៅប្រើប្រាស់ចំណាយផ្សេងៗទៀតផង ដាក់នេះចូលវិញមកចូលហើយយកដុំដែលយើងរៀបចំបានស្អាតនេះយកមកគឺយើងយកវាលាបដៃណាខ្លាញ់គោតិចតិចមកមិនដាក់ច្រើនពេកទេដាក់ច្រើនមកស្អិតទេខ្លាញ់គោតិចតិចក៏ហើយខ្ញុំដាក់ប្រេងវិញប្រេងខ្ញុំអល់ប្រេងអល់តិចតិចដែរទៅមកសើមសើមដាក់ច្រើនពេកវាហូរលាក់ឡាក់ទៅវាទៅចូលដុំភ្លើងទៅខូចដុំតែហ្មងព្រោះអីពេលដែលជាប្រេងទៅវាប្រើក្តៅទៅវាឆេះហើយវាឆាប់ក្តៅដុំយើងដាក់វាចូលវាមកក្រាច់ហេនេះដាក់ចូលមកដែរមកក្រាច់នេះចូលហើយយើងមើលសើមើលសើយើងមួលខ្ចៅពីរគ្រាប់តេសិនខ្ចៅនេះពីរគ្រាប់តេសិនណាដោយសារតែវាផ្លូវវាប្រវែងខុសគ្នាព្រោះនេះរៀងវែងផ្លូវខ្លីយើងក៏រងអញ្ចឹងវាអាច អែមឬក៏លលងអីអញ្ចឹងបើសិនជាលលងតិចតួចអត់អីទេតែលងខ្លាំងលន់រ៉ាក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 ់អញ្ចឹងយើងគោះអានេះ1 2គោះអានេះ1 2ហើយយើងទាញមើលសើអូអេមហួអាលីបន្តិចនេះប្រហែល1លី1លីទៅ2លីអាហ្នឹងល្អបណ្ដោយសើប៉ុណ្ណឹងដាក់មកគឺស្ងាត់ជ្រាបតែម្ដងបាទអញ្ចឹងយើងដោតដួយហើយយើងចុចមើលពុលខ្ញាល់នេះពុលខ្ញាល់ហើយមើលអូពុលខ្ញាល់បាត់ហើយបាទពុលខ្ញាល់បាត់ហើយឥឡូវយើងទាំងនេះយើងដាក់មួយហើយដាក់ទៅវិលវិល OK ស្ងាត់ជ្រាបបាទស្ងាត់ជ្រាបតែម្ដងបាទហេមតមកកន្លែងយើងវាយអានេះអាដាក់វាទ្របអីឲ្យស្មើអញ្ចឹងមកកុំឲ្យវាកាច់បាក់ដល់ពេលយើងវាយវាយើងអត់ប្រើអានេះទ្របទេវាទៅជាឡោកបាក់វិញវាទៅជារត់បាក់រត់អីទៅវាដំណើរយើងវារត់អត់ស្រួលអីវាគៀបអញ្ចឹងយើងដាក់ទ្របអញ្ចឹងមកយកទៅកាប់ដំបន្តិចទៅក៏បានដៃមួយបាក់ថតជុំយាយជួយប្រួយបាត់បាទគោះប៉ុណ្ណឹងមកបានហើយបាទក្រោយមើលតែម្ចាស់គេដាក់សុំនេះគេច្រាស់មិនចាំមកភ្លេចមើលបាទហើយពេលដែលយើងជួសជុលហើយបាទស្ងាត់ជ្រាបបាទដូចថ្មីអញ្ចឹងចិត្តប៉ុណ្ណេះក៏លឺសលេងហើយហើយ9មកស្លាញ់ពេលដែលគេយកមកគេគាត់ដាក់ឈ្មោះងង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 ណាឥឡូវ OK បាទស្ងាត់ជ្រាបតែម្ដងបាទ។